ស្ថានភាពអាកាសធាតុនៅព្រះរាជាណាចក្រកម្ពុជាសម្រាប់ថ្ងៃទី28ខែសីហាឆ្នាំ2024ព្យុះទី10ឈ្មោះសានសានបន្តមានឥទ្ធិពលលើខ្យល់មូសុងនិរដីដែលបោកបក់លើសមុទ្រអាដាមែនខណៈសម្ពាធទាបក្រាបដណ្ដប់លើឈូងសមុទ្រថៃភាគកណ្ដាលនៃអាងទន្លេមេគង្គសមុទ្រចិនខាងត្បូងនិងនៅលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី28ដល់ថ្ងៃទី30ខែសីហាឆ្នាំ2024តំបន់វាទំនាបសីតសីតុណ្ហភាពមធ្យមអបបរមាមាន23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា34អង្សាសេខ្យល់បោកបក់ពីទិសនិរដីនិងបច្ចឹមមានល្បឿនមធ្យម11ម៉ែត្រកន្លះក្នុង1វិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្រោតរណ្ដប់លើផ្ទៃដី 50% រីឯតំបន់កំពង់រៀបសីតុណ្ហភាពមធ្យមអបបរមាមាន23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមាមាន35អង្សាសេខ្យល់បោកបក់ពីទិសនិរដីនិងពីយប់មានល្បឿនមធ្យម6ម៉ែត្រពីទឹកកន្លះក្នុង1វិនាទីខេត្តកំពង់ស្ពឺខេត្តប៉ៃលិនឧត្តរមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីនិងតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្រោតរណ្ដប់លើផ្ទៃដី 40% រីឯតំបន់មាត់សមុទ្រសីតុណ្ហភាពមធ្យមអបបរមាមាន23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បោកបក់មកពីទិសនិរដីមានល្បឿនមធ្យម10ម៉ែត្រកន្លះក្នុង1វិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្រោតរណ្ដប់លើផ្ទៃដី 45% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា1ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា2ម៉ែត្រ7ទឹកកន្លះអាស្រ័យដែលបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មាន